នៅបន្តជាសេរីបានលើកឡើងថាការបញ្ជូនកូនកូនទៅសាលារៀនមិនមែនត្រឹមតែជាកត្តាបក្កិចរបស់ឪពុកម្ដាយប៉ុណ្ណោះទេក៏ប៉ុន្តែជាការសន្សំប្រាក់ឲ្យកូនកូននិងរួចផុតអំពីការជួបវិជីវភាពក្រលំបាក់លើពីនេះការបញ្ជូនកូនមករៀនក៏ជាការរួមចំណែកនៅក្នុងការកសាងនិងអភិវឌ្ឍប្រទេសជាតិដែរ លោកជំទាវបណ្ឌិតជាសេរីអគ្គទេសាភិបាលតេដិកាជាតិនៅកម្ពុជាថ្លែងនៅក្នុងពិធីសម្ដែងសម្ដារជាមួយលោកគ្រូអ្នកគ្រូសិស្សសាស្រ្តក្នុងសាលាបឋមសិក្សាស្នោឃ្លីស្ថិតនៅក្នុងខុំកំពង់ធំស្រុកសន្ទុកខេត្តកំពង់ធំនៅថ្ងៃ17ខែមិថុនាឆ្នាំ2024ថាតាមរយៈយុទ្ធសាស្ត្របញ្ចកោនរបស់រាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្តេចធិបតីហ៊ុនម៉ាណែតក្រសួងអប់រំយុវជននិងកីឡាបានដាក់បញ្ចូលផ្នែកវិជ្ជាសាស្ត្រ នឹងបច្ចະវិជាទៅក្នុងការវិធីសិក្សាដែលស្របតាមកំណត់ធំងតាមរយៈវិធីនការកិលិ៍ចំនួន5គឺពង្រឹងមុខងារសាធរណៈពង្រឹងវិស័យអប់រំពង្រឹងវិស័យសុខាភិបាលពង្រឹងការគ្រប់គ្រងប្រជាគ្រងក្រឹងងារនឹងការធ្វើកំណត់ធំងច្បាប់និងប្រព័ន្ធតឡាកែក្នុងន័យនេះ វិស័យអប់រំគឺជាវិធានការកលឺទី២ក្នុងការអនុវត្តយុទ្ធសាស្ត្របញ្ចកោណនឹងជាសសរស្តម្ភដ៏សំខាន់ហើយតទៅបានការយកចត្តដកខ្ពស់ដោយសម្ដេចធិបតីនាយករដ្ឋមន្ត្រីបានសម្ដែងដាក់ចែងដល់ការបង្រឹងការបន្តបណ្ដុំមូលធន២មាត្រារដ្ឋធម្មនុញ្ញទី១២តាមរយៈវិធានការកលឺអតិភិបចំនួន៤គឺការបង្រឹងអភិបាលកិច្ចការពិនិត្យការកែសម្រូបនិងការរៀបចំការវិធិសិក្សា សកម្មភាពក្រៅម៉ោងសិក្សាឲ្យស្របទៅតាមតម្រូវការក្នុងការពង្រឹងចំណេះដឹងវិន័យសីលធម៌និងអារិយាបថរបស់សិស្សការយកចិត្តទុកដាក់លើសុខភាពសិស្សតាមរយៈកម្មវិធីអាហាររូបត្ថម្ភដល់កុមារនិងការត្រួតពិនិត្យគុណភាពចំណីអាហារនៅតាមសាលារៀននិងការជំរុញលើកទឹកចិត្តការចូលរួមពីអាណាព្យាបាលសហគមន៍ក្នុងការអប់រំគុណភាពរបស់សាលារៀនរដ្ឋកាន់តែកប្រសារឡើងឲ្យសិស្សសិស្សក៏នឹងខ្ល្លាទៅជាទំពាំងសំណក់ឬសិស្សយ៉ាងពិតប្រាកដ ជ language... ុំវិញការសិក្សានេះលោកជំទាវបានលើកទឹកចិត្តឲ្យមេដាយបាយដាអនាភិបាលបញ្ជូនកូនៗទៅសាឡានិងជួយលើកទឹកចិត្តកូននិងបងកលក្ខណៈឲ្យកូនបានបន្តការសិក្សាជាពិសេសសូមលើកទឹកចិត្តដល់ការបញ្ជូនកុមារីទៅសាឡារៀនដើម្បីទទួលបានការសិក្សាអប់រំឲ្យបានពេញលេញដោយសារស្ត្រីពិតជាដើរតួនាទីសំខាន់ណាស់ក្នុងការអភិវឌ្ឍសង្គមខ្មែរក៏ដូចជាលើកមុខមាត់កម្ពុជាលើឆាកអន្តរជាតិ នៅក្នុងពិធីសមីសម្ណាននោះដែរលោកជំទាវបណ្ឌិតជាសេរីបាននាំយកនៅអํานោយជូនលោកគ្រូអ្នកគ្រូសិស្សសានុស្សិសជាពិសេសសិស្សសានិសិសដែលមកពីគ្រូសាក្រែកក្រនៅសាលាបឋមសិក្សាចំនួន4រួមមានសាលាបឋមសិក្សាបន្ទាយយូមរីផងដែរដែលស្ថិតនៅក្នុងឃុំប្រាសាទស្រុកសន្ទុក ក្នុងនោះលោកគ្រូអ្នកគ្រូមេនៈម្នាក់ៗទទួលបានសរង1និងថវិកាចំនួន50000រៀលចំណាយឲ្យលោកគ្រូអ្នកគ្រូនៅសាលាបឋមសិក្សាបន្ទាយយូមរៀងទទួលបានថងយាម1បន្ថែមទៀតដល់ឯកសាររបស់វិញក៏ទទួលបាននូវសំភារៈសិក្សានំទឹកដោះគោនិងថវិកាមួយចំនួនទៀត